វិទ្យុសំឡេងសាធារណរដ្ឋខ្មែរសូមជូនជាមួយនឹងនាងមាសមេត្រីក្នុងថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ការប្រកុំបတ်ភ្លេងនិងចម្រៀងរបស់ក្រុមមន្ត្រីវិទ្យុជាតិដែលមានមិត្តថងសានជាអ្នកដឹកនាំក្រុមមន្ត្រីវិទ្យុជាតិដែលមានមិត្តថងសានជាអ្នកដឹកនាំបាននាំនូវអ្នកចម្រៀងដ៏ល្បីល្បាញមកជួបនឹងអស់លោកអ្នកនាងដូចជាមិត្តស៊ិនស៊ីសមុទ្រមិត្តសោះម៉ាត់និងនាងហ៊ុយមាសជាដើមដំបូងនេះគឺបတ်បុប្ផាកំពុងហាវដែលជាបတ်ភ្លេងរបស់មិត្តស៊ិនស៊ីសមុទ្រនិងទំនុករបស់មិត្តស៊ិនស៊ីសមុទ្រដដែលកំពុងហៅរៀងរាវខ្មែរមន់នាងពេទ្យគូកនដើរជួយអ្នកស្រុកក្រោយពេលសង្គ្រាមខ្មែរយើងបានសុខបានផុតពីទុក្ខនឹងខ្មាំងគៀជីចូលបងបានឃើញស្រីឡើងពីកំពុងស្រុកឯមត្រឹះត្រង់ដើរពេលសាយន់ស្រុកនំកំពុងលែងមកផ្ការពន់ចិត្តបងមិនទាន់រំភើបស្នេហាអូនស្គាល់ក្វីហ៊ានស្ដីចំមុខឲ្យបងបើកចុកបេះដូងមករងថ្លាចំអន់សាច់លេងបានតែវិចារខ្លាចតែឯងមកថាមានម្ចាស់ទៅហើយអោកងចិត្តទាត់ទឹកពាត់ជុំវិញមកអ្នកភ្នំពេញកំព្រាខ្លះណាបើមិនបានដៃសុំផងកាកុំកំសាយដាក់ទៀននឹងបងផងចំមុខឲ្យបងបើកចុកបេះដូងរងថាចំអន់សាច់លេងបានតែវិចារខ្លាចត្រែងមកថាមានម្ចាស់ទៅហើយអកងចិត្តទឹកពាត់ជុំវិញអមអ្នកភ្នំពេញកំព្រាខ្លះណាបើ
mình bàn đây sông phong cây kèm công con trai đang tiến bóng ដើម្បីសង្ឃឹមដើម្បីស្រឡាញ់ដើម្បីសរសើរនិងដើម្បីអនុវត្តនៅអំពើល្អទាំងនេះជាវិជ្ជាយុទ្ធជនភូមិគគីធំដែលមានមិត្តសិនស៊ីសមុទ្រជាអ្នកជ្រៀង ទីក្រានយាយថានៅក្នុងបណ្ដាតណ្ហាទាំងឡាយគឺមានតែកាមតណ្ហាទេដែលខ្លាំងជាងគេទីព្រោះវាជ្រែកស្ទើរតែអស់គូក្បាលយើងវាជ្រែកអស់បេះដូងនៃខ្លួនប្រាំយើងចំណែកតម្លៃនៃសេចក្ដីស្នេហាគឺវាផ្អែកទៅលើតម្លៃទាំងមូលនៃខ្លួនមនុស្សឥឡូវនេះសូមស្ដាប់មិត្តសង្កាត់ម្ដងមើលនេះគឺបទស្រណោះភ្នំស្រីដែលជាបទរបស់មិត្តសិនស៊ីសមុទ្រទំនុករបស់មិត្តម៉ាឡាវី Thank you.
ហើយបបបងពេលវេលាចោលទៀតនោះរស់នៅនាំទៅធ្ងន់ថានដៃទេពេលចាប់តាមធ្វើកិច្ចការជាមួយអ្នកណាម្នាក់ឬក៏ច្រើនណាស់កុំអាចជឿទុកចិត្តថាគេជួយយើងអស់ពីពោះពីពងនៅការងារយើងនោះកុំអាចជឿថាគេជួយយើងសុខអសោះហើយដល់ពេលណាគេទីទៀនដល់ការបរាជ័យរបស់យើងក៏យើងកុំអាចថាគេស្អប់យើងដែរទ្រឹស្ដីទាំងនេះគួរទុកជាគំរូរបស់ស្ត្រីមែនហើយដូច្នេះហើយបានជាអ្នកនិពន្ធបាននិពន្ធបទមួយឲ្យឈ្មោះថា គួរទុកជាគំរូស្ត្រីដែលមានមិត្តសោះមិត្តជាអ្នកជ្រៀងរីលមកទ្របសំឡាប់ទាំងក្តីនេះគឺកម្មលោកីតាចិត្តអ្វីអត់មេត្តា ស្វាមីរៀងស្មីគ្រួសារគួរអូនថែរក្សាតាមយាសនាកុំហើយសើចមកគួរកត់ដល់កូនកូននៅតូចទីពឹងរូបបងដោយសត្វដែលគ្មានបង្កងអំ
ចំណែកមនុស្សណាដែលនិយាយអាក្រក់ពីស្រីវិញគឺជាមនុស្សដែលមិនស្គាល់អ្វីទាំងអស់ពីរឿងស្រីហើយគេនិយាយបន្ថែមទៀតថាមនុស្សនៅក្មេងចូលចិត្តនិយាយពីរឿងស្រីស្រីឬក៏ស្នេហានឹងណាប៉ុន្តែបើតាមខ្ញុំវិញចំពោះមនុស្សចំណាស់ណាក៏ដោយក៏មានប្រការនិយាយតិចឬក៏ច្រើនឬក៏គិតដល់រឿងនឹងដែរសូមស្ដាប់បាត់ថាហុំកបៃនេះមើលគឺជាបាត់ភ្លេងរបស់មិត្តសោះម៉ាត់ទំនុករបស់មិត្តម៉ាឡាពីហើយដែលមានមិត្តសោះម៉ាត
ពីយើងគោរពលោកអ្នកនាងទៅនេះនាទីនាងនាងស្រីមានបទមួយសម្រាប់លោកអ្នកនាងស្ដាប់ទុកជាអនុស្សាវរីយ៍សូមដាក់មនោសញ្ចេតនាឲ្យដូចជាបានស្ដាប់នៅពេលរីត្រីពេលស្ដាប់ហើយសូមឲ្យចម្រៀងនេះជ្រួតជ្រាបដល់ព្រលឹងបេះដូងអស់លោកអ្នកនាងនិងសូមឲ្យសេចក្តីទុកសោកទាំងឡាយជៀសឆ្ងាយពីអារម្មណ៍អស់លោកអ្នកនាងនេះគឺបទបងនាងនាងស្រីដែលជាបទភ្លេងនិពន្ធដោយម្ចាស់ម៉ាត់ទំនុកដោយម៉ាត់ម៉ាឡាទី Bye.
ដែលមានមិត្តធំៗជាអ្នកដឹកនាំដែលបាននាំនៅបទពីរោះពីរោះមួយចំនួនមកប្រគំជូនអស់លោកអ្នកនាងក្នុងរយៈពេលអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោកអ្នកនាងនីតិញញឹមមានមេត្រីសួស្ដី Thank you.